បាទជាការពិតណាស់បើយើងនិយាយអំពីដើមសំរងគឺជាប្រភេទរុក្ខជាតិម្យ៉ាងដុះនៅក្នុងព្រៃហើយរុក្ខជាតិប្រភេទនេះមានដើមធំផ្លែវាយើងអាចយកមកបរិភោគបានយ៉ាងឆ្ងាញ់ពិសានៅក្នុងផ្លែសំរងមាននៅសមាសធាតុនិងសារធាតុចាំបាច់ជាច្រើនដែលជួយទៅដល់សុខភាពរបស់យើងដែលជាពិសេសនោះគឺកាកសរសៃ fiber ដែលជាសារធាតុម្យ៉ាងដែលជួយទៅដល់ការសម្រកទម្ងន់បញ្ចុះខ្លាញ់បញ្ចុះស្ករបានយ៉ាងមានប្រសិទ្ធភាពផងដែរខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យជាច្រើនដែលបានមកពីការបរិភោគសម្រងចំពោះសុខភាពរាងកាយរួមមានដូចជា 1. ផ្លែសម្រងជួយទៅលើភ្នែកឡើងក្រហមឬក្តៅដោយសារតែក្តៅខ្លួន 2. ផ្លែសម្រងជួយបំបត្តិស្នាមកន្ទួលឬរមាស់ 3. ផ្លែសម្រងជួយសម្រាប់បញ្ហារបត់នៃពោះវៀន 4. ផ្លែសម្រងជួយចំពោះអ្នកឈឺក្បាលនិងវិលមុខ 5. ផ្លែសម្រងជួយបង្កើនឱកាសនៃការមានកូន 6. ផ្លែសម្រងជួយអាការៈគេងមិនលក់និងជំងឺដែលតាក់ទងទៅនឹងការកើនឡើងនៃកម្ដៅនៃរាងកាយជាច្រើនមុខទៀតផង 7. ផ្លែសម្រងជួយព្យាបាលជំងឺគ្រុនក្ដៅ 8. ផ្លែសម្រងជួយសម្រាប់ព្យាបាលជំងឺក្អក 9. ផ្លែសម្រងជួយព្យាបាលជំងឺផ្ដាសាយទី 10. ផ្លែសម្រងជួយកម្ចាត់កំហាកនិងស្លេស ទី 11. ផ្លែសម្រងជួយបញ្ឈប់ការឈឺចាប់ឬក៏ជំងឺដែលតាក់ទងទៅនឹងប្រហោងឆ្អឹងច្រមុះ ទី 12. ផ្លែសម្រងជួយព្យាបាលជំងឺហឺតទី 13. ផ្លែសម្រងជួយព្យាបាលជំងឺរលាកតោងសួតទី 14. ផ្លែសម្រងជួយព្យាបាលជំងឺរលាកសាច់បំពង់កទី 15. សម្រងជួយព្យាបាលជំងឺឈឺបំពង់កទី 16. ផ្លែសម្រងជួយព្យាបាលជំងឺរលាកបំពង់កនិងឆ្លងមេរោគនៅក្នុងបំពង់កបាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនៅចំណេះដឹងថ្មីៗល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយៗទៀតដូច្នេះប្រសិនជាពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទៅលើ Channel Health Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗល្អល្អជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាសូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Health Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃផ្លែសំរងមកចែកជូនបងប្អូនស្ដាប់និងបានដឹងថាតើផ្លែសំរងមួយមុខនេះវាបានផ្ដល់នូវអត្ថប្រយោជន៍ច្រើនបែបណាទៅដល់សុខភាពរាងកាយរបស់យើង។